Wow, look at this. OK បងប្អូនខ្ញុំចាប់បានរូបនេះចឹងរូបនេះឈ្មោះអឺផិនវណ្ណៈ How about this one? OK អញ្ចឹងខ្ញុំអឺចាប់បានរូបគាត់អញ្ចឹងខ្ញុំនឹង save ខ្ញុំធ្វើការអឺ review តែម្ដង OK អញ្ចឹងខ្ញុំសូម comment មួយដាក់ done ដើម្បីឲ្យដឹងថាខ្ញុំបានធ្វើលើរូបនេះហើយ OK ជាស្រ័យបងប្អូនដោយសារខ្ញុំធ្វើ review នេះគឺនៅកន្លែងស្តង់ពិព័រណ៍បរិស្ថានហ្មងបាទតែម្ដងបាទដោយសារមានសម្លេងច្រើនចឹងអាចរំខានខ្លះចឹងព្យាយាមកាត់សម្លេងចោលខ្លះដើម្បីកុំឲ្យរំខានចឹង OK អញ្ចឹងខ្ញុំតកតងនឹងពីទូទៅគឺខ្ញុំតែងតែនិយាយអំពីចំណុចល្អនិងចំណុចកែតម្រូវគាត់ហាត់ឬក៏ជាយោបល់ណាបាទ OK អញ្ចឹងរូបចំណុចល្អរបស់គាត់គឺគាត់លេងបែប minimalist បាទ minimalist ហ្នឹងគឺគាត់មើល subject របស់គាត់គឺតិចហើយគាត់ទុកផ្ទៃច្រើនបាទដែលភ្នែកយើងស្រួលមើលទៅលើ subject របស់យើងមិនថាយើងងាយនឹងឃើញ subject របស់យើង outstand វាវាវា stand out ចេញហ្មងណាបាទអញ្ចឹងវា pop up ចេញហ្មងអញ្ចឹង subject របស់យើងនេះគឺមើលទៅឃើញហ្មងបាទថាសត្វឃើញសត្វសកាកៅជាមួយនឹង solar តែម្ដងបាទពូ solar អញ្ចឹងចំណុចល្អរបស់គាត់ទី1ទី2អញ្ចឹងទី2គឺតកតងគាត់ line គាត់បានល្អគឺ diagonal line ទីនេះនេះបាទគឺមួយជួរនេះគឺ line គាត់ផ្ដេកមកកាត់ទឹកមកបាទត្រឹមហ្នឹងហើយដូចជា triangle ទៀតបាទអញ្ចឹងយើងមើលចំណុចទី1ទី2ទី3នេះគឺវាវាជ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 ា triangle មួយដែលមុំមួយដែលយើងមើលទៅមានការតាក់ទាញចាប់អារម្មណ៍ច្រើនជាមួយនឹង line line នេះបាទអញ្ចឹងណា OK បងប្អូនចំណុចទី2គឺជាចំណុចដែលខ្ញុំជាការផ្ដល់យោបល់មិនមែនជាការអឺរកត្រូវទេបាទអញ្ចឹងនេះគឺជាការផ្ដល់យោបល់តកតងទៅនឹងយើងគួរតែសាកល្បងមើលថាតើយើងគួរតែអឺអឺ crop ឬក៏ថតបែបម៉េចមិនក្រោយចាប់ផ្សំបែបម៉េចដើម្បីឲ្យវាឲ្យវា perfect តែម្ដងអញ្ចឹងកុំឲ្យថាលឹះខ្វះសល់តិចអីចឹងណាអញ្ចឹងអាហ្នឹងសម្រាប់ពួកខ្ញុំគឺខ្ញុំប្រឹកព្រៀងណាស់តកតងទៅនឹងប្លង់នឹងឯងបាទឲ្យទៅ rule rule ឲ្យ break rule break the rule នៅតែម្ដងអញ្ចឹង OK ក្នុងនេះខ្ញុំឃើញខ្ញុំចង់ឲ្យបងប្អូនគាត់ crop តិច OK អញ្ចឹងបងប្អូនគាត់នឹង crop ថ្មីឲ្យវា perfect តែម្ដងហ្នឹងបន្តិចទៀតទេបាទអាហ្នឹងគឺវាចូល rule offset ហើយសត្វយើងនៅកណ្ដាលទៀតបាទអញ្ចឹងយើងអាចប៉ុណ្ណេះក៏បានបាទឬក៏យើងអាចមើលចុះមើលឡើងឬក៏មើលចេះយើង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 មុននេះយើងអាចលេងណាបាទថាតើវាគួរតែដាក់បែបម៉េចដើម្បីឲ្យវាអឺ sexy ជាងមុនឬក៏ល្អជាងមុនឬក៏ឲ្យវា perfect ជាងមុនតែមកខ្ញុំខ្ញុំចូលចិត្តបែបនេះដោយសារអីដោយសារខ្ញុំឃើញរៀងដូច Adidas ចឹងដូច brand មួយចឹង Adidas ចឹងចឹង1 2 3នេះ Adidas ចឹងចឹងខ្ញុំចង់ឲ្យសត្វហ្នឹងអឺមក rule of third បាទនៅចំណុច rule of third ចេះអញ្ចឹងមើលទៅវាយ៉ាងដែរអញ្ចឹងវាមើលទៅវាវាជាជាជា concept ម្យ៉ាងទៀតបាទជា idea ម្យ៉ាងទៀតអញ្ចឹងអឺមុនក៏ល្អ minimalist ហើយនេះគឺឲ្យរូបវាណែនឃើញព័ត៌មានកាន់តែច្រើន OK អញ្ចឹងនេះគឺជាអ្វីដែលអឺគួរសាកល្បងមិនមែន suggest ឲ្យទៅធ្វើអញ្ចឹងទេព្រោះរបស់គាត់មុនល្អហើយគាត់ចង់ perfect ហើយបាទចំកណ្ដាលហើយនឹង rule of third អស់ហើយបាទអញ្ចឹងខ្ញុំមានប៉ុណ្្នឹង OK បងប្អូនអឺសង្ឃឹមថាម្ចាស់រូបសប្បាយចិត្តហើយថ្ងៃនេះជាថ្ងៃពិសេសដែលខ្ញុំយករូបអឺមកវិភាគនៅកន្លែងស្តង់តែម្ដងបាទអញ្ចឹងនៅខាងក្រោយខ្ញុំនេះគឺជាស្តង់អឺក្រុមប្រមាញ់រូបភាពជីវៈចម្រុះកម្ពុជាដែលនឹងធ្វើអឺការតាំងពិព័រណ៍អឺរូបថតដែល print លើអាលុយញោមហើយស្អាតស្អាតមែនទែនដែលចូលរួមពីបងប្អូនយើងអ្នកថតរូបសត្វស្លាបជីវៈចម្រុះហ្នឹងគឺច្រើនមែនទែនបាទនៅទីនេះហើយកុំភ្លេចបាទថ្ងៃ10ស្អែកហ្នឹង11 12គឺនៅក្រសួងបរិស្ថានចិត្តកោះពេជ្រហ្នឹងគឺយើងមានការតាំងបង្ហាញពិព័រណ៍ ក៏ដូចជាការចែកកូនឈើ5លានដើមបាទអញ្ចឹងបងប្អូនអាចមកយក free ហើយមកមើលអឺរូបថតរបស់ពួកខ្ញុំផងដែរបាទអញ្ចឹងនេះគឺជារង្វាន់របស់ខ្ញុំរង្វាន់របស់បងប្អូនយើងអ្នកថតរូបដែលបានយកមកតាំងឲ្យបងប្អូនយើងជាជាចំណេះដឹងជាប្រយោជន៍ដល់សង្គមជាតិរបស់យើងអញ្ចឹងកុំភ្លេច your photo is your reward ជួបគ្នាវីដេអូក្រោយ bye.